안고 있죠? องค์ชนุนจุมเรียประกาศบรรโตกระจำนาการในติวิธีสำนักการเจริญลูกมีตัววีอันตรชีตกาปิกระไดอัยลูกมุนชีลูกตรกาเปลวิเลปันมันเตยเยปิเปวิเลสันFive minutes, Your Honour. Look at him, some of them, we have built a brand new day. Good morning, Mr. President. Good morning, everyone in the courtroom. Yesterday, I tried to say something before the session was adjourned. Maybe I can take this opportunity to say what I wanted to say yesterday. I did send an email, I don't know whether you were aware of that, to the senior legal officer about yesterday's incident in the holding cell and the ruling you gave afterwards. I would like just to highlight a couple of things, to emphasize a couple of things. First of all, I did go downstairs when the court ordered the medical examination of my client. I think, and I firmly believe that it is my, not only my right, but even my professional duty to assist my client when he's being medically examined. I was not downstairs to interfere with that examination. I was simply there to observe what was going on. And I think my presence there was very useful in the end, because I'd never witnessed a medical examination of my client, and it was a very instructive experience. Although I am not a doctor, I noticed, and I think I can conclude that medical examination was inconclusive or incomprehensive. He was tested on his blood pressure, on his heartbeat, and they also did an examination of his blood. I'm not exactly sure what the purpose of that examination was, but I saw them doing that. What they did not do, and what I think they should do, is test his ability to continue to effectively participate in the trial at that particular moment of the day. What I think they do, I'm not sure what the instructions are, but what I think the judge or the doctor is trying to establish is whether my client is able to sit in a chair in court, to put it simply, whether he's able to sit for the remainder of the day. And that's not what they should do. They should actually test, and try to establish whether my client is able to follow what's going on, to concentrate on the procedures, and to instruct counsel about what to do next. They should test his cognitive functioning. We've said this before. They should test on fatigue, signs of fatigue, and they should test his ability to concentrate and his attention span at that particular time of the day. That's what they should do. I don't know how to solve this problem, but I think that the doctor should get proper instructions, otherwise this problem is going to occur again, because my client is not always able to sit through an entire court day, especially not when he has to concentrate very hard or answer questions from the court. One final word on the ruling yesterday. I had difficulty following what was going on. I haven't seen a transcript yet, but I understand that the court ruled that I had interfered with the medical examination. I take issue with that ruling. That was a conclusion which was hasty and harmful to me, and suggests that my intentions were somehow less than bona fide. There was a decision which was delivered in open court, reached without any investigation, without talking to the doctor involved, and without even providing me the opportunity to respond. That's all I wanted to say. Thank you, Your Honour. Thank you, Your Honour. ដំណើរថាប្រញ្ញាអន្តរជាតិ
Your Honour, the prosecution don't object to obviously a proper medical examination being carried out. There's no reason why, as defence counsel has said, the doctor, the current doctor, can't ask those particular questions. Can you concentrate? Are you sleepy, etc., etc.? I don't think anything special needs to be put in place, but if what defence counsel was saying, that the chamber ensures that the medical examination by the doctor takes into account his ability to follow the proceedings. I don't think we need an expert or anything like that. So we would just support the fact that all medical examinations just be appropriate. Thank you. Your Honour, the civil parties are concerned that this might be setting a precedent where the eventual result is a substantial delay in proceedings, particularly where this happens every single day. And we draw Your Honour's attention to Internal Rule 81, Subsection 5, which says that where, due to the health reasons or other serious concerns, the accused cannot attend in person before the chamber but is otherwise physically and mentally able to participate, and where the chamber determines that the accused's absence reaches a level that causes substantial delay, and where the interests of justice so require that the court has an option to order that the accused's participation before the chamber shall be by audiovisual means. This is obviously a question that will arise again and again. Mr. Nun Chair is legally represented by a very able and vigorous defence team, and all of these things need to be taken into account in considering the balance between the rights of the defendant and the rights of all the other parties that are participating in this trial, including the civil parties and the victims. Good morning, Mr. President. Good morning, Your Honours, and good morning to everyone in and around the courtroom. Normally, I would not stand up at this point, but what I've heard from the civil parties is that if somebody is comatose, nonetheless, the proceedings should go forward. That's her understanding of the rules. And if that is the case, then it is a mockery. I think we've had debates over this point. I think Your Honours have heard our submissions in the past. I understand the lawyer wasn't here when these submissions were made. But I don't think that what is being asked by Mr. Nun Chia at this point in time comes anywhere near as close to what is being submitted by the civil party. We have maintained the following position, that an accused is entitled to be present not just physically but mentally as well. To suggest that somehow if he's comatose but there is a screen available for him to look at, that that's participation is nonsense. It's utterly ridiculous. Now, there may come a time, Your Honors, when you will have to decide or may have to decide whether somebody who is incapable both mentally and physically of being present, whether you should go forward. That decision, at least in the Milosevic case, was never fully resolved because the case never got to that stage. Milosevic died beforehand. Although it wasn't detained at one point, they indicated that they would cross that bridge when they got to it. This was on appeal when his rights were taken away to represent himself. I'm unaware of a particular case thus far before an international tribunal where it is indicated that where somebody is mentally incapable of participating, that the proceedings could go forward nonetheless. My understanding of the law is it cannot, but I'm unaware of a particular case that issue has actually been resolved, and something that perhaps the trial chamber would need to consider and ponder over
before we even get to that stage. So that if we ever do get to the stage, then perhaps that issue can be addressed in an expeditious manner. Thank you. អរគុណសូមជើញលោកមេធាវីអន្តរជាតិការពារក្តីនុនជាThank you, Mr. President. Just to reassure everyone present, my client is not comatose yet. I support Yang Sirui's submissions. I just want to make absolutely clear that my client has done everything so far to cooperate with this court. He has expressed his willingness to be present in court. He has answered questions up to last week. As far as I'm aware of, the substantial delay so far caused by my client's health is 1 hour. I think yesterday was the first time my client said, I would like to be present when a witness is being heard. So we haven't reached the bridge yet, Mr. Khan was talking about. I quoted the Stanisic case last week. I just want to remind everyone present that the ICTY, the trial chamber of the ICTY ruled, offers the appeals chamber in that particular case ruled that the delay of 3 to 6 months in a trial is not yet substantial. So I would like the court to be very careful about ordering this case to go on without my client being able to participate. Thank you. លោកស្រីមេធាវីខៀវសំផនអង្គជំរះអនុញ្ញាតលើកនេះប៉ុន្តែលើកក្រោយក៏បីលោកស្រីប្រឹងប្រែងព្យាយាមនិយាយឲ្យបានមុនពេលដែលមេធាវីកាពីក្តីដែលមានបញ្ហាគាត់លើកឡើងនៅសំណើឲ្យឆ្លើយតបទៅនឹងភាគីម្ខាងទៀតជៀសវាងលោកស្រីនិយាយទៅភាគីម្ខាងទៀតនឹងនិយាយឆ្លើយតបត្រឡប់មកវិញហើយលោកស្រីនឹងត្រូវការឆ្លើយតបទៀតប្រហែលជាអាចចំណាយពេលមួយព្រឹកនេះគ្រាន់តែលើកឡើងនៅបញ្ហាប៉ុណ្្នឹងអង្គជំនះសង្ឃឹមថាលោកស្រីនឹងប្រឹងប្រែងធ្វើការងារនេះឲ្យបានល្អនៅពេលខាងមុខសូមអញ្ជើញមួយមីនុតបានទេOui, bonjour Monsieur le Président. Bonjour Mesdames, Messieurs de la Chambre. Je tiens à vous rassurer tout de suite, Monsieur le Président, je n'entendais pas faire de commentaires sur le sujet qui vient d'être évoqué. C'est justement parce que je pensais qu'il était terminé que je me suis permis de me lever. Je tiens à aborder un tout autre sujet avant que la déposition du témoin reprenne. J'ai déjà eu à l'évoquer. Il y a deux jours, c'est la question de la vitesse de la déposition. Nous avons demandé à la Chambre une première fois d'indiquer aux témoins d'avoir un débit un peu moins rapide. Se pose également la question de la vitesse entre la réponse et la question suivante du coprocureur. Je pense que c'est important que le témoin sache que lorsque nous avons une traduction en français, elle n'intervient qu'après le début de la traduction en anglais et que si nous n'avons pas un temps de pause entre les deux interventions des intervenants en Khmer, nous manquons une partie importante des déclarations du témoin. Comme exemple, je peux vous renvoyer au transcrit de l'audience du 19 mars dernier, où à 14h40, le témoin a évoqué la composition de l'Assemblée nationale en 1966, et en français, nous avons exactement 5 lignes de l'intervention du témoin qui ne sont pas parvenus. Alors il est très clair que nous savons que les interprètes français font du mieux qu'ils peuvent, mais il est évident que si, pendant que la traduction anglaise se termine, il y a à nouveau une nouvelle question en khmer, forcément nous sommes derrière et nous perdons de la substance du témoignage. Et c'est simplement sur ce point-là que je tenais à intervenir ce matin. Il en va d'une question importante, puisque c'est le fond de l'affaire et de savoir en définitive sur quelle
circonscription nous allons pouvoir nous fonder et pour faire nos contre-interrogatoires et pour nos conclusions finales. Et c'est important de soulever la question à ce moment-là et de le rappeler régulièrement, encore une fois, de façon plus importante lorsque les deux intervenants parlent en khmer. Mais c'est un point que je tenais à souligner ce matin. J'espère vous avoir rassuré, Monsieur le Président, sur la manière dont je prends la parole à l'audience. មន្ត្រីមតិយោបល់របស់ភាគីពាក់ព័ន្ធទៅនឹងបញ្ហានៃការឡើងការពីម្សិលមិញដែលមានការចូលរួមដោយឯកជនរបស់មេធាវីការពារក្តីនួនជាមេធាវីអន្តរជាតិនៅក្នុងការពិនិត្យសុខភាពរបស់ជនជាប់ចោតតាមបង្គាប់របស់អង្គជំរះដោយគ្រូពេទ្យ ទទួលបន្ទុកពិនិត្យព្យាបាលជនជាប់ចោតនៅក្នុងបន្ទប់សមនាការនេះដើម្បីឆ្លើយតបបញ្ហានេះឲ្យបានជាក់ច្បាស់យើងខ្ញុំសូមប្រគល់ភារៈនេះជូនទៅលោកចក្រមសង្មាក់ដើម្បីធ្វើការឆ្លើយតបទៅនឹងការលើកឡើងរបស់ក្រុមរបស់មេធាវីការពារក្តីនួនជា Oui, merci, Monsieur le Président. La Chambre tient à apporter les précisions suivantes.
la Chambre a ordonné un examen médical de l'accusé Nunchia à la suite des allégations concernant son état de santé. La défense de l'accusé est bien sûr fondée à contester la mission qui est confiée au médecin chargé de cet examen. Elle peut bien évidemment faire ses contestations uniquement sur pour des raisons juridiques. Elle n'est pas autorisée à assister ou à intervenir directement auprès du médecin alors que celui-ci effectue l'examen de l'accusé. Je pense que ceci est parfaitement clair, ceci est parfaitement compris, et je pense qu'il est manifeste que les devoirs de l'avocat ont des limites et que la Cour a simplement entendu rappeler qu'elles étaient ses limites. Pour être absolument sûr qu'on ait bien été compris, il est fait injonction à l'avocat de la défense de ne pas assister personnellement à l'examen médical. ជាកិច្ចបន្តគឺតាមកម្មវិធីដែលបានគ្រោងទុកគឺបន្តការស្ដាប់សក្ខីកម្មសក្សីកង្កេយខដូចហើយបាច់មិញនេះគឺមានសំណើថាជាថ្មីម្ដងទៀតចំពោះសក្សីអញ្ចឹងលោកកង្កេយសូមមានការខិតខំរបស់ក្នុងការបន្ថយនៅលើបឿននៅក្នុងការនិយាយរបស់លោកដើម្បីឲ្យអ្នកបកប្រែហ្នឹងបានបកប្រែតន់ ហើយមួយទៀតហ្នឹងគឺឲ្យមានការឃ្លាតគ្នាផងដែររវាងសំណួរនិងចម្លើយដើម្បីឲ្យការបកប្រែនឹងចប់ទៅសូមលោកចាប់ផ្ដើមឆ្លើយហើយដូចគ្នាកាលណាឆ្លើយចប់គឺអ្នកដែលសួរក៏ត្រូវតែបង្អង់បន្តិចដើម្បីឲ្យការបកប្រែចប់ហើយនឹងសូមចាប់ផ្ដើមសួរសំណួរជាថ្មីបន្ថែមទៀតហើយបញ្ហាមួយទៀតក៏សូមរំលឹកដល់សាក្សីផងដែរថា នៅក្នុងការផ្ដល់សិក្ខាកម្មនៅក្នុងអំឡុងពេលនៃដំណើរការសម្ណការក្នុងនាមលោកជាសិស្សីក៏បីជាវៀងនៅការចម្លើយជាលក្ខណៈវាតម្លៃឬការស្ដីសន្និដ្ឋាននៅការយល់ដឹងផ្ទាល់ខ្លួនសូមផ្ដល់វេទិកាទៅតំណាងសហប្រញ្ញាដើម្បីបន្តការតាំងសំណួរផ្សេងៗចំពោះសាក្សីរូបនេះសូមជឿន លោកប្រធានលោកស្រីចក្រមខ្ញុំនឹងបន្តសំណួរមួយចំនួនទៀតដែលតកតងទៅនឹងសហគមន៍និងការដ្ឋានហើយបន្តមកទៀតខ្ញុំនឹងចូលទៅដល់ការសួរសំណួរដែលតកតងទៅនឹងគោលនយោបាយទូទៅការអប់រំការនៃការអប់រំកាយប្រែការកំទេចខ្មាំងវិធានការចំពោះក្រុមគោលដៅមួយចំនួននិងការដាក់បទបញ្ជាតកតងនឹងការរៀបអាពាហ៍ពិពាហ៍សួស្តីលោកកាន់រីកអៀវ ដោយដែលអង្គជំរាបបានជំរាបបាញ់មិញហើយថានៅពេលដែលខាងខ្ញុំសួរសូមលោកបងអង្គបន្តិចដើម្បីឲ្យការបកប្រែនឹងបានរលូនបាទលោកបានជំរាបជូនអង្គសាវនការមួយចំនួនរួចហើយអំពីគោលនយោបាយរបស់បកគុំនៃកម្ពុជានៅក្នុងការបង្កើតសហគមន៍ តើលោកដឹងអំពីគោលនយោបាយនេះដំបូងគេនៅពេលណាដែរ ឆ្នាំ 1973 ខ្ញុំនៅឃុំអមលាំង ការរៀបចំបង្កើតសហគមន៍គឺនៅមូលដ្ឋានបង្អែក ឃុំពៀម ស្រុកកំពង់ត្រឡាច ខេត្តកំពង់ឆ្នាំងនិង នៅឃុំអមលាំង
ស្រុកត្បូងខេត្តកំពង់ស្ពឺខ្ញុំឃើញរបៀបរបបធ្វើការហើយនឹងការបែងចែកផលហើយនឹងការទុកដាក់ផលទុកដាក់នេះនិយាយពីសិទ្ធិគ្រប់គ្រងផលលោកដឹងទេថាតកតងនឹងគោលនយោបាយនៃការសិទ្ធិគ្រប់គ្រងផលអីហ្នឹងតើលោកដឹងថាគោលនយោបាយជាក់លាក់ណាមួយដែលតកតងទៅនឹងផលិតផលកសិកម្មណែទេសហគមន៍បង្កើតឡើងដើម្បីកដាប់ផលតផលប្រចាំឆ្នាំដូច្នេះផលដែលក្នុងសហគមន៍នីមួយនីមួយបង្កបង្កើនបលផលបាននៅលើលេខខាឃុំជាអ្នកកដាប់ហើយកាលនោះលេខាភិយគណៈកម្មាធិការភិយជាអ្នកចាត់ចែងផលប្រមាណទៅសមរភូមិមុខប្រមាណសម្រាប់ឧបត្ថម្ភប្រជាជនប្រមាណធ្វើអីផ្សេងទៀតព្រោះខ្ញុំមន្ទីរនឹងវាអត់បង្កប្រកាន់ផលទេដើរសុំស្រឹងគេហូបខ្ញុំអត់ទៅសុំវិសាករទេគឺទៅសុំពីខាងភៀកតើគោលយោបាយរបស់បកកុម្មុយនីសកម្ពុជាមានតកតងទៅនឹងការផលិតផលកសិកម្មតើមានបានដាក់ចេញនៅផែនការអ្វីខ្លះដែរទេលោកមានដឹងចំពោះបញ្ហានេះដែរទេឲ្យច្បាស់ឃើញជាឯកសារអត់ទេក៏ប៉ុន្តែជាការផ្សាយតាមវិទ្យុគឺគេថាចែកគ្នារស់ហើយពេលនោះរបបសម្រាប់ប្រជាជនប្រមាណកំពុងគឺអត់ច្បាស់ផ្ទាល់ខ្លួនខ្ញុំនៅមន្ទីរនោះឆ្នាំនោះ7ឆ្នាំ74កំពុងនៅអត់បាយអង្គបន្ថយទាំងគេទាំងខ្ញុំដល់នោះដូចហូបកន្លះកំប៉ុងជនលោកមានដឹងទេអំពីផែនការដែលថាត្រូវធ្វើឲ្យបានប្រមាណក្នុងមួយឆ្នាំអីហ្នឹងផែនការហ្នឹងបើតាមខ្ញុំចាំផ្សាយក្រោយ75ទេ3តោនមិនដឹងគេមានមុននោះឬក៏អត់ខ្ញុំមិនចាំទេមិនច្បាស់សូមជឿថាមិនច្បាស់សូមលោកជួយបញ្ជាក់ទាំងមុននិងក្រោយហ្នឹងផងបាទតើយ៉ាងម៉េចដែរចំពោះគោលការណ៍នយោបាយរបស់បកកុម្មុយនីសតាក់ទងទៅនឹងផលិតផលនេះបាទផលិតផលអតិកាសហគមន៍កម្រិតខ្ពស់គឺផលិតផលគឺនៅក្នុងដៃលេខាសហគមន៍នៅក្នុងដៃបកនឹងសហគមន៍កម្រិតខ្ពស់នេះមកផ្នែកទៅមកផ្នែកទៀតមធ្យោបាយផលិតកម្មជាស្រែជាគោក្បីមធ្យោបាយផលិតកម្មបើនិយាយពីក្នុងក្របខ័ណ្ឌសហគមន៍សំខាន់វាប៉ុណ្ណឹងតែប៉ុន្តែបើនិយាយពីក្របខ័ណ្ឌទូទាំងប្រទេសវិញវាទាំងអស់ទាំងស្រែទាំងចំការតូចធំទាំងរោងចក្រឧស្សាហកម្មទាំងផ្លូវគមនាគមន៍មធ្យោបាយដឹកជញ្ជូនគ្រប់បែបយ៉ាងក៏ប៉ុន្តែខ្ញុំនិយាយក្នុងលេខឋានៈដែលជាសហគមន៍មួយទៅចប់ក្នុងឋានៈសហគមន៍មួយមធ្យោបាយផលិតកម្មក៏នៅក្នុងកណ្ដាប់ដៃលេខាសហគមន៍គណៈក៏នៅក្នុងកណ្ដាប់ដៃគណៈកម្មាធិការសហគមន៍គណៈកម្មាធិការសហគមន៍គឺបកសាខាបកដូច្នេះសហគមន៍ទូទាំងប្រទេសមធ្យោបាយផលិតកម្មវានៅក្នុងកណ្ដាប់ដៃបកឯចំណែកមធ្យោបាយផ្សេងទៀតជារោងចក្ររោងអីស្ថិតនៅក្នុងកណ្ដាប់ដៃបាក់ទាំងអស់នេះអំពីបញ្ហាមធ្យោបាយប្រតិកម្មអំពីការចាត់ចែងកម្លាំងពលកម្មក៏នៅលើបាក់ចាត់ចែងមួយថ្ងៃធ្វើការប្រមាណម៉ោងមួយអាទិត្យសម្រាប់ឬអត់ជាគោលការណ៍ឆ្នាំនោះពេលនោះដំបូង10ថ្ងៃសម្រាប់ម្ដងវិញដល់ក្រោយមកទាំងគេទាំងខ្ញុំ
មានអំណាចទៅធ្វើបាន10ថ្ងៃអត់បានសម្រាប់អត់បានសម្រាប់ទេ10ថ្ងៃរហូតបោករហូតមួយថ្ងៃធ្វើការប្រហែលម៉ោងមិនមែន8ម៉ោងទេលើដូចខ្ញុំអីលើផ្ទាល់ខ្លួនខ្ញុំមួយថ្ងៃអត់ដែលបានធ្វើអីស្របួលទេដូច្នេះសរុបមកមធ្យោបាយផលិតកម្មនៅលើបាក់កម្លាំងពលកម្មចាត់ចែងគឺបាក់ផលិតផលបានមកគឺបាក់ចាត់ចែងទាំងណាប្រមាណទាំងណាប្រមាណហើយដល់ក្រោយចិត្តណែ75របបអង្គដូចខ្ញុំនិយាយអញ្ចឹងសម្រាប់ប្រជាជនកម្លាំងលេខ1មកកំពុងកន្លះសម្រាប់កងទ័ពកម្លាំងលេខ1 2កំពុងចប់នេះគឺខ្ញុំសូមសរុបអញ្ចឹងមុននេះបន្តិចខ្ញុំឮលោកនិយាយថា3តោនតើ3តោននេះជាអ្វីទៅលោកអាចបញ្ជាក់បានទេ3តោនគឺទិន្នផលស្រូវប្រចាំឆ្នាំក្នុង1អិកតាសំណុំពោវាយបែក3តោនសំណុំពោនឹងយ៉ាងម៉េចតើអ្នកណាជាអ្នកដាក់សំណុំពោសំណុំពោនេះគឺបាក់ជាអ្នកដាក់សំណុំពោដល់ក្រោយមកបានឃើញច្បាស់ឯកសារគឺឯកសារលេខ600អឯកសារណែថ្ងៃ30មីនា1976កថាខណ្ឌទី2តើ3តោនក្នុងមួយអីមួយរដូវសំទុះមួយរដូវមួយរដូវមួយអិកតាទិន្នផលស្រូវឲ្យបាន3តោនសុំលោកពេពេខ្ញុំសួរចប់សុំលោកអង្គអង្គបន្តិចគាត់បាទតើលោកដឹងបញ្ហានេះដល់របៀបណាដែរបីតោននេះនៅក្នុងវគ្គសិក្សាដែលសុនសេនគាត់បង្រៀនខ្ញុំគាត់ក៏3តោនផ្សាយតាមវិទ្យុកម្ពុជាពជាតបតៃក៏3តោនហើយសំឡៅដែលនិយាយអំពីវគ្គសិក្សាមានដូចខ្ញុំបានជម្រាបហើយនៅក្នុងកំណត់ហេតុកណហ161តើលោកដឹងទេថាប្រៃសរកាត់ឡើងដំបូងគេនៅពេលណាដែរម្សិលមិញខ្ញុំបានជម្រាបថាប្រៃសរនេះវាជាគេដំណែលរបស់ណាតកង783ដូច្នេះប្រៃសរនេះកើតមិនឆ្ងាយអំពី17មេសាប្រហែលទេក្រោយភ្លៀងនឹងឯងចុះប្រតិបត្តិការរបស់មន្ទីរម.13វិញតើយ៉ាងណាដែរសូមលោករៀបរាប់បន្តិចខ្ញុំមុននឹងសូមបញ្ជាក់មន្ទីរម.13ខអរគុណមុននឹងឆ្លើយសំណួរលោកព្រះអញ្ញាខ្ញុំសូមកាយតម្រូវពាក្យមួយម៉ាត់នេះខ្ញុំរីកាមសិលមិញមិនមែនទីហ៊ានវត្តអង្គពលឹងទេខ្ញុំច្រឡំពាក្យទីហ៊ានវត្តអង្គតលឹកអង្គតលឹកនៅក្នុងដីខ្មាំងដីលន់ណល់មន្ទីរ13ខនេះកើតឡើងក្រោយទេខ្ញុំជាអ្នកស្នើសុំអូនវេតបង្កើតមន្ទីរ1ដែលមានទីតាំងនៅភូមិស្រុកស្រាតឃុំស្រុកតោលស្រុកអង្គស្នួលបនវេតអនុញ្ញាតជាគោលការណ៍កុំឲ្យចូលទៅដល់ខាងក្នុង
ឃើញខ្នោះឃើញច្រវាក់មិនល្អទេហើយឲ្យមិត្តសុំអនុប្រិកអនុប្រធានរបស់ខ្ញុំនឹងត្រួតត្រាមន្ទីរ13ខនេះផ្ទាល់សម្រាប់តែឃុំឃាំងមនុស្សទុកហើយមករយៈក្រោយមកតំបន់វិភាកត្រូវការដោះលែងពួកនេះអត់មាននេះទេអត់មានដាក់ខ្នោះដាក់ច្រវាក់អីទេមិត្តសុំក៏ធ្វើរោងមួយវែងហើយក៏សុំលុយប៉ាក់ទៅទិញដាច់គោលដេញទិញមេក្របយកមកវាយធ្វើអញ្ចឹងអាឈើឈើជ្រុងយកមកវាយធ្វើអញ្ចឹងអញ្ចឹងនោះប្រហោងចន្លោះចន្លោះប៉ុណ្ណេះហើយក្របហ្នឹងក៏ទំហំមិនប៉ុណ្ណេះដែរដាក់ឲ្យនៅក្នុងថ្ងៃឡើងដំណងគេធ្វើទំរងក៏អត់បានធ្វើស្រីនេះក៏ធ្វើទំរងមីនៅភូមិក្នុងភូមិស្រុកស្រាតនឹងមន្ទីរនេះចាំកំណើតនៅចុងឆ្នាំ72អនុម័តពីបនវេតឲ្យធ្វើរៀបចំទីនេះនៅចុងឆ្នាំ72ហើយក៏មកបិទដោះលែងអ្នកដែលទៅឃុំឃាំងនៅនោះអស់តាមបញ្ជារបស់សំសេននៅថ្ងៃ30 មេសា 1975អ្នកទោះអ្នកដែលមានបញ្ហាយកទៅទុកក្នុងនោះចេះតែដោះលែងបណ្ដាអ្នកចាស់ដោះលែងទៅអ្នកថ្មីចូលមកនេះគោលនយោបាយចំណងនោះក្នុងបញ្ហាមនុស្សដែលមានបញ្ហាតែមិនទាន់ហ៊ានចាត់ទុកខ្មាំងបាទសូមអរគុណតើលោកបានដឹងទេថាទាំងមុនរបបកម្ពុជាប្រជាធិបតេយ្យឬក៏ក្នុងអំឡុងកម្ពុជាប្រជាធិបតេយ្យហ្នឹងតើបើប្រៀបធៀបទៅឃើញថាមានការដ្ឋានការងារឬក៏សហករណ៍ហ្នឹងមានលក្ខណៈខុសគ្នាដែរទេមុន75มันមានប្រជាជនថ្មីមានតែប្រជាជនចាស់នៅក្នុងមូលដ្ឋានបង្អែកនេះដែលខុសប្លែកនឹងក្រោយ17មេសាបាក់យកប្រជាជនដែលសល់ពីសម្រិតសម្រាំងយកទៅទុកក្នុងសហគមន៍ឲ្យលត់ដំខ្លួនក្រោមការគ្រប់គ្រងរបស់ប្រជាជនចាស់នេះខ្ញុំឃើញសង្កេតឃើញខុសប្លែកនឹងគឺច្បាស់អញ្ចឹងតើលោកដឹងទេបើសិនបើគិតជាមធ្យមភាគនៅមានមនុស្សប្រមាណអ្នកនៅក្នុងសហគមន៍មួយមួយលោកអាចដឹងទេខ្ញុំក្តាប់មិនបានទេខ្ញុំក្តាប់មិនបានចូលលោកធ្លាប់សង្កេតឃើញទេតកតងទៅនឹងបបអាហារដែលផ្ដល់ឲ្យអ្នកធ្វើការទាំងនោះតើយ៉ាងម៉េចខ្លះដែរធម្មតារបបអាហារដូចខ្ញុំបានបញ្ជាក់មកហើយនៅក្នុងប្រជាជនទាំងប្រជាជនចាស់ទាំងប្រជាជនថ្មីអត់ប្លែកគ្នាទេប្រជាជនចាស់ក៏ដោយថ្មីក៏ដោយកំឡុងលេខមួយមកកំពុងកន្លះមនុស្សចាស់ទៅផ្សេងមនុស្សកុកកុមារតូចតូចទៅផ្សេងទៀតអានេះចេះតែថយហើយអ្នកដែលគេប្រមូលយកទៅវាយសម្រុកតនប់បលាយប្រព័ន្ធភ្លឺអានឹងគេឲ្យមួយថ្ងៃពីរកំប៉ុងនឹងក្នុងប្រជាជនរបបក្នុងប្រជាជនរឿងប្រជាជនចាស់និងប្រជាជនថ្មីដែលខុសសំខាន់គឺប្រជាជនថ្មីมันអាចកសាងទៅជាកងឆ្លោភូមិឃុំឬក៏ឡើងឋានៈទៅរៀនទៅសូត្រអីខាងជាមួយនឹងគេប្រជាជនចាស់ទេប្រជាជនចាស់គេចេះទៅពង្រីកខ្លួនទៅជាសមាគមកសិករជាជនបង្គោលយូរទៅគេឡើងជនប៉នឹងដែលខកគ្នាសំខាន់ដែលខ្ញុំចាប់អារម្មណ៍បញ្ហានឹងសូមបញ្ចប់ប៉ុណ្ណេះចុះតកតងទៅនឹងអនាម័យតើមានកម្រិតយ៉ាងណាដែរលោកបានដឹងទេនៅពេលនោះស
សរុបមកបញ្ហាអនាម័យដូចជាខាងលើគិតគូត្រឹមតែកម្រិតក្រោយមកទេឃើញគិតគូត្រឹមតែកម្រិតកំចាត់ជំងឺគ្រុនចាញ់ឯចំណែករឿងអនាម័យទឹកស្អាតទឹកដាំអីខ្ញុំមិនទាន់ឃើញថាយ៉ាងម៉េចទេមិនបានចាប់អារម្មណ៍ខ្លួនឯងគិតដល់នឹងផងបាទសូមអរគុណចុះតកតងទៅនឹងសេវាពេទ្យតើលោកដឹងទេថាមានសេវាពេទ្យសម្រាប់អ្នកធ្វើការនៅទីនោះដែរទេក្រោយ17មេសាពេទ្យសង្គមចាស់ជំនះទៅទាំងអស់ហើយខ្ញុំឃើញដុកទ័រមួយចំនួនដូចខ្ញុំរាប់រៀងម្សិលមិញសាស្ត្រាចារ្យមហាបរិញ្ញាទឹកមមវិជ្ជាបណ្ឌិតរតគុតដែលខ្ញុំចាត់ទុកគាត់ជាបងធររបស់ខ្ញុំនោះឃើញគេចាប់យកមកទាំងស្រុកទាំងស្រុកឯចំណែកពេទ្យដទៃទៀតសំសាយអស់ហើយគ្មានសាលាពេទ្យគ្មានមន្ទីរពេទ្យគ្មានអីទេអត់ទេក្រោយមកឃើញមានចលនាមួយដាំថ្នាំខ្មែរហើយទិដ្ឋភាពអារឿងថ្នាំសម័យហ្នឹងវាឃើញអត់តាំងពីដំបូងមកម្ល៉េះតាំងពីសម័យសង្គ្រាមបើតមកវិញគាត់ឃោសនាថាអាថ្នាំបារាំងវាធ្វើសម្រាប់អាកាសធាតុស្រុកវាយកមកប្រើស្រុកយើងត្រូវអាហ្នឹងគាត់ណែនាំអញ្ចឹងនេះវាពិតឯចំណែកចំនួននោះឃើញមានទិញពេនីស៊ីលីនខ្លះវីតាមីន C ខ្លះយកទៅលាយហើយដាក់បញ្ច្រកចូលអេវីតាមីនសំទុបវីតាមីន C គីនីនមែនវីតាមីនណែពេនីស៊ីលីនគីនីនយកទៅបញ្ច្រកចូលដបហើយដាក់យកស្បង់ប្លាស្ទិករុំយកកៅស៊ូកងនោះបិទនឹងមួយបែបហើយមួយបែបទៀតចំនួននោះឃើញប្រឌិតផ្នែកឆ្នៃប្រឌិតប្រើទឹកដូងយកមកជាមួយសេរ៉ូមដូច្នេះវាមាននិន្នាការមួយតាំងពីពេលនោះមកយកទឹកដូងទៅជាមួយសេរ៉ូមទន្ទឹមនឹងវាមាននិន្នាការមួយទៀតធ្វើឆ្នាំសម័យតាមរបៀបអាយដល់ក្រោយមកឆ្នាំ1976រវាងខែ7មើលមកដូចខែ5មានចលនាមួយធ្វើឆ្នាំសម័យដោយវិធីអាយឧទាហរណ៍ចង់ធ្វើម៉ាសាពីនីស៊ីលីនយកតឡុកតដុតយ៉ាងម៉េចប្រឌិតនៅស៊ីមរៀបរឿងនេះខ្ញុំជឿថាដឹងដល់ពលពតពលពតអនុញ្ញាតព្រោះមន្ទីរសេនាធិការវានៅក្រោមការគ្រប់គ្រងផ្ទាល់របស់សំសេនទេមន្ទីរសេនាធិការបញ្ជូនមនុស្សទៅរៀនក្នុងនោះប្រព័ន្ធខ្ញុំទៅរៀនមួយយ៉ាងហ្នឹងបានខ្ញុំជឿថាពេលហ្នឹងវាមានលក្ខណៈប្រឌិតអញ្ចឹងសរុបមកឃើញលុបបញ្ហានេះទៅវិញតាមរបៀបគេថាចិនជួយមតិមិនឲ្យធ្វើអញ្ចឹងខ្ញុំនិយាយត្រឡប់ទៅខាងដើមវិញសំណួរលោកប្រិយអញ្ញាគឺសេវាកម្មសុខាភិបាលអស់ហើយលុបចោលទាំងអស់ប្រមូលពេទ្យទៅស្រែចុះឲ្យជាប់ស្រូវចុះឲ្យជាប់ការបង្កាន់បង្កល់ស្រូវខ្ញុំសុំចប់លោកតំណាងសភាអញ្ញាជាតិសូមលោកកត់ឡើងវិញហើយផ្ចង់នៅការទស្សនាដេញដោលឲ្យស្របទៅនឹងឧបសម្ព័ន្ធ E124/2.2 ដែលអង្គជំរះបានកំណត់យកមកធ្វើសមនាការសម្រាប់ដំណាក់កាលដំបូងនៃកិច្ចដំណើរការសមនាការដែលពាក់ព័ន្ធទី1ប្រវត្តិបកកុម្មុយនីសកម្ពុជាពីកថាខណ្ឌ18-32ពីរចនាសម្ព័ន្ធរដ្ឋបាលដែលមានពាក់ព័ន្ធនឹងបកកុម្មុយនីសកម្ពុជាក្រោយឆ្នាំ1975គណៈកម្មាធិការមជ្ឈិមគណៈកម្មាធិការអចិន្ត្រៃយ៍មន្ទីរ807រចនាសម្ព័ន្ធរដ្ឋបាលថ្នាក់ជាតិថ្នាក់មូលដ្ឋានហើយនឹងតួនាទីមុខងាររបស់ជនជាប់ចោតពាក់ព័ន្ធទៅនឹងរចនាសម្ព័ន្ធរដ្ឋបាលហើយនឹងទំនាក់ទំនងការងារនេះជាលំហូរនៃកិច្ចដំណើរការពិភាក្សាដេញដោលឲ្យចំទៅអង្គហេតុដែលអង្គជំរះបានកំណត់
ដែលកំណត់ថាសំណុំរឿង002/01ហើយចាប់ផ្ដើមពីអង្គហេតុចោតប្រកាន់វគ្គ1វគ្គ2ហើយនឹងអាចវគ្គបន្តបន្តទៀតនៅក្នុងក្របខ័ណ្ឌនៃអង្គហេតុដែលអង្គជំរះបានកំណត់នៅក្នុងសំណុំរឿង 002/01 ប្រសិនបើធ្វើតាមលំដាប់លំដោយលំហូរនៃដំណើរការនីតិវិធីដែលទៅតាមបរិបទនៃអង្គហេតុដែលបានចោតប្រកាន់នៅក្នុងបណ្ដាកថាខណ្ឌនៅក្នុងនៃការដំណោះស្រាយដោយអង្គជំរះបានកំណត់នោះនឹងមិនមានភាពយបុកយបល់ទីហើយនឹងមិនមានភាពជ្រាំដែលទីហើយចំនឹងគោលដៅនឹងបំណងនៃកិច្ចដំណើរការសមនការនេះបញ្ហាមួយទៀតអង្គជំរះសូមរំលឹកលោកថានៅក្នុងអនុស្សរណៈចុះថ្ងៃទី22ខែកញ្ញាឆ្នាំ2011របស់អង្គជំរះថ្លាត្បូងឯកសារ E124 ស្ដីការសម្រេចបំបែកកិច្ចដំណើរការនីតិវិធីអនុលោមតាមវិធាន89ស្ទួន2នៃវិធានផ្ទៃក្នុងត្រង់កថាខណ្ឌ7អង្គហេតុពាក់ព័ន្ធនឹងសហករណ៍ការដ្ឋានមន្ទីរសន្តិសុខកន្លែងសម្លាប់ឬអង្គហេតុពាក់ព័ន្ធនឹងការផ្លាស់ទីលំនៅប្រជាជនក្នុងដំណាក់កាលទី3នឹងមិនត្រូវបានលើកយកមកដេញដោលនៅក្នុងដំណាក់កាលជំនុំជម្រះលើកដំបូងនេះទេនេះគេពាក់ព័ន្ធទៅនឹងគោលបំណងនៃលោករាជញាបានបង្ហាញថានឹងសួរដេញដោលបន្តបន្ទាប់នៅអង្គហេតុសហករណ៍ការដ្ឋានអភិពីដោយបង្ខំនៅក្នុងដីកាទាំងអស់នេះអង្គជម្រះបានកំណត់យ៉ាងជាក់ច្បាស់ដូច្នេះអង្គជំរះសង្ឃឹមថាលោកតំណាងសហប្រិញ្ញាហើយនិងភិក្ខុផ្សេងទៀតដែលពាក់ព័ន្ធនៅក្នុងកិច្ចវិភាសានេះនឹងប្រឹងប្រែងរៀបចំនៅការតាំងសំណួរដេញដោលចំពោះជនជាប់ចោតក្តីចំពោះសាក្សីក្តីអ្នកជំនាញឬក៏ដើមម្ដងរដ្ឋវិនីនៅក្នុងក្រមរដ្ឋនៃអង្គហេតុដែលអង្គជំរះបានជម្រាបជូនក្នុងករណីដែលសួរក្រៅពីអង្គហេតុក្នុងដំណំរឿង 002/01 លុះត្រាតែភាគីសួរឲ្យចប់នៅបញ្ហានៅក្នុងដំណំរឿង 002/01 សិនហើយប្រសិនបើចង់លាតចេញក្រៅពីនេះភាគីដែលមានបំណងចង់សួរអំពីបញ្ហាផ្សេងទៀតនោះត្រូវសុំការអនុញ្ញាតពីអង្គជំរះជាមុនដើម្បីអង្គជំរះសម្រេចឲ្យឬក៏មិនសម្រេចវាអាស្រ័យទៅលើករណីនៃគោលដៅដែលត្រូវសួរថាតើលទ្ធភាពរបស់គាត់ក្នុងការមកផ្ដល់សិក្ខាកម្មលើកទី2នេះវាជាការល្អវាអាចប្រព្រឹត្តទៅបានដែរឬក៏អត់ដោយអង្គជំរះស្ដាប់នៅការពិភាក្សាដេញដោលនេះហាក់ដូចជាមានភាពយបុកយបល់ហើយមិនចូលនៅក្នុងអង្គហេតុដែលបានបង្ហាញនៅក្នុងដីការដំណោះស្រាយដោយជំរាបនេះទេសង្ឃឹមថាតំណាងសហប្រិញ្ញានឹងគិតគូរពិចារណាអំពីបញ្ហានេះឲ្យបានល្អបាទសូមអរគុណលោកប្រធានសូមគ្រាន់តែបញ្ជាក់អំពីបញ្ហានេះថាអ្វីដែលបានលើកឡើងបែងមកនេះគឺជាអ្វីដែលពាក់ព័ន្ធទៅនឹងគោលនយោបាយតែប៉ុណ្ណោះហើយជាបន្តទៀតខ្ញុំនឹងសួរសំណួរបន្តទៀតទៅលោកកាំងរិយោលោកកាំងរិយោតើលោកដឹងទេអំពីថាតើគោលនយោបាយទាំងអស់នេះដែលលោកបានរៀបរាប់មុននឹងវាមានភាពស៊ីសង្វាក់គ្នាជាមួយទៅនឹងមនោគមវិជ្ជារបស់បកកុម្មុយនីសកម្ពុជាហើយនឹងគោលនយោបាយផ្សេងផ្សេងទៀតរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដែរទេគោលនយោបាយធំមួយរបស់បកកុម្មុយនីសកម្ពុជាផ្សព្វផ្សាយយូរហើយជាពិសេសក្រោយ1970គឺគោលនយោបាយឯករាជ្យម្ចាស់ការខ្លួនទីពឹងខ្លួនធ្វើសហករណ៍ក៏ក្នុងឋានៈខ្លួនទីពឹងខ្លួនបង្កើតឆ្នាំបុរាណការប្រើប្រាស់ឆ្នាំបុរាណក៏ខ្លួនទីពឹងខ្លួនកសាងកងទ័ពក៏ខ្លួនទីពឹងខ្លួននេះគឺវាគោលនយោបាយធំវាអគោលនយោបាយនឹងជាសំខាន់មួយបាទសូមអរគុណហើយជាបន្តទៅទៀតនេះខ្ញុំនឹងលើកឡើងអំពីគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាដែលតាក់ទងទៅនឹង
ការកំណត់មុខសញ្ញាខ្មាំងរបស់បកនិងគោលនយោបាយផ្សេងៗទៀតដែលពាក់ព័ន្ធនឹងក្រមជនជាតិភាគតិចនិងអ្នកប្រតិបត្តិការសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាលោកកាំងលីអ៊ូលោកបានជម្រាបជូនអង្គសាសនាការរួចហើយអំពីតួនាទីរបស់លោកដែលជាប្រធានម13នៅក្នុងមុនខែនៅមុនខែមេសាឆ្នាំ1975ហើយនឹងជាប្រធានមន្ទីរស21នៅក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យតើអំឡុងពេលដែលលោកបំពេញការងារនៅមន្ទីរសន្តិសុខទាំងនេះតើលោកបានដឹងទេថាបកគុំនេះកម្ពុជាបានកំណត់ឋានៈណាខ្លះជាមុខសញ្ញាខ្មាំងរបស់បកក្នុងការប្រតិបត្តិជាក់ស្ដែងដំបូងនិយាយពីគិញគិញគឺសរុបរួមហ្មងបកណែនាំឲ្យសរុបរួមបកអនុវត្តសរុបរួមឲ្យតែចូលអំបានរំដោះគឺគិតថាជាខ្មាំងដោយការពុះពៀបែងចែកអ្នកណាមែននឹងមិនមែននេះហើយបានជាមានព្រឹត្តិការអ្នកជាប់ឃុំឃាំងវាយគុករត់នេះមួយហើយនឹងការបំបែកមន្ទីរ13នេះឲ្យទៅជា13កហើយនឹង13ខដូច្នេះតកំណត់ខ្មាំងទី1គឺអ្នកណាចូលដំបងរំដោះគឺចាត់ទុកជាគិញទី2ខ្ញុំបានជម្រាបម្សិលមិញថាក្រោយទម្លាក់ក្របែក B52 តាមមកចាប់មនុស្សនៅក្នុងមូលដ្ឋានបង្អែកមិនមែនមកពីក្រៅទេយកមកឲ្យមុន13សួរចម្លើយអ្នកដែលគាត់គិតថាផ្ដល់ព័ត៌មានទីតាំងមន្ទីរភូមិភាគនិរដីគឺអ្នកកូនចៅចិនម្នាក់ដែលមានការជាប់ទាក់ទងជាមួយនឹងមេបលិះរណលសំខាន់ម្នាក់យកមកឲ្យមក13សួរចម្លើយហើយក៏បែកសារយើងមកអស់ប្រជាជនមូលដ្ឋានប្រហែលជា50នាក់នេះមុខសញ្ញាខ្មាំងទី2ដែលកំណត់ហើយក្រោយមកនេះវាមានរឿងទាហាននៅវត្តអង្គតលាក់មិញគ្នាប្រព្រឹត្តបបប្រាស់មួយចំនួនរត់ចូលមកតំបន់រំដោះគាត់តាមដានមកសន្ទុះគាត់បកលមកឲ្យមក13សួរចម្លើយហើយតំតិចគាត់នេះគឺ one way នឹងកំណត់មុខសញ្ញាខ្មាំងគឺអញ្ចឹងបាទខ្ញុំសូមកាត់លោកបន្តិចចំណេញលោកបានជម្រាបជូនអង្គសាវនការរួចហើយបាទពីករណីហ្នឹងតែចង់បានថាការកំណត់មុខសញ្ញាខ្មាំងគោលនយោបាយរបស់បកក្នុងការកំណត់មុខសញ្ញាខ្មាំងជាក់លាក់តើមានកំណត់ជាក់លាក់ថាខ្មាំងប្រភេទនេះយ៉ាងម៉េចជាមនុស្សដែលចាត់ទុកថាជាខ្មាំងដែរទេអរគុណខ្ញុំសូមរំលឹកឡើងវិញអំពីទស្សនវដ្តទងបដិវត្តឆ្នាំ1973ពេលនោះនិយាយអំពីវណ្ណៈពិសេសវណ្ណៈពិសេសនឹង2វណ្ណៈពិសេសទី1គឺទាហាននិងប៉ូលីសក្នុងទស្សនាវដ្តីទងបដិវត្តណែនាំថាបញ្យលថាមានណែនាំទេបញ្យលថាទាហាននិងប៉ូលីសជាវណ្ណៈពិសេសព្រោះវាកាន់កំភ្លើងខ្មាំងមកសម្រាប់ប្រជាជនយើងវណ្ណៈពិសេសទី2គឺលោកសង្ឃលោកសង្ឃឃោសនាសន្តំប្រជាជនមិនប្រាប់ដូចបង្កលនោះដូចមិនប្រាប់ពាក្យសន្តំផងមកយល់អធិកម្មផលមកធ្វើឲ្យប្រជាជនយើងស្ពឹកស្ពន់មិនងើបឡើងតស៊ូក៏ប៉ុន្តែកុំភ្លេចពុទ្ធសាសនានៅស្រុកខ្មែរមិនជ្រឹងទេលោកសង្ឃជាកូនចៅកសិករក៏ពះលោកសង្ឃផ្ញើនឹងឆ្នាំងបាយកសិករដូច្នេះលោកសង្ឃរណបកសិករទាំងនយោបាយទាំងសេដ្ឋកិច្ច
កសិករឲ្យងប់ងប់កសិករឲ្យរស់រស់នឹងកំណត់អញ្ចឹងនេះផ្ដាល់ជាទស្សនៈប៉ុណ្ណឹងអ្នកអានអ្នកសិក្សាក្រុមបានក្រាប់ទស្សនៈបែបនេះដល់ក្រោយមក17មេសាបានវាឃើញច្បាស់ក្នុងការអនុវត្តមេគានេះខ្ញុំសូមបញ្ចប់ខាងនេះតើគោលនយោបាយរបស់បកមានកំណត់ថាក្រមជនជាតិភាគតិចឬក៏ក្រមណាជាស្រីរបស់បកដែរទេគ្មានទេអត់មានកំណត់អញ្ចឹងទេតែក្នុងការអនុវត្តជាក់ស្ដែងយើងខ្ញុំចេះតែឮតាមគ្នាមកបាក់ជឿទុកចិត្តជនជាតិភាគតិចនៅឥសានយកមកធ្វើកងការពារយកមកធ្វើស្អីស្អីហ្នឹងខ្ញុំជឿអញ្ចឹងដូច្នេះឲ្យកំណត់ក្នុងឯកសារមិនឃើញមានចុះក្រៅពីជនជាតិភាគតិចដែលលោកថានៅឥសានតើមានជនជាតិភាគតិចដែលជាសាសនាកាន់សាសនាអីនៅក្នុងប្រទេសកម្ពុជាហ្នឹងតើគោលនយោបាយរបស់បកហ្នឹងមានកំណត់ពីបញ្ហាហ្នឹងដែរទេបញ្ហានេះវាមានការសង្កេតហើយនឹងមានការដឹងងាល់ដែលខ្ញុំជួបគុកឆ្នាំ1969នៅគុកធំខ្ញុំបានតែជែកគ្នាជាមួយនឹងបកជនជើងចាស់ម្នាក់ពីរបកទុកចាមជាជនជាតិភាគតិចបកមានគោលនយោបាយប្រមូលចាមនៅក្នុងជួរបកមានបុគ្គលពីរនាក់ដែលសំខាន់គឺបងម៉ាត់លីហើយនឹងតាម៉ាននេះការដែលដឹងដល់ខ្ញុំចេញមកវិញក្នុងឆ្នាំ1971ខ្ញុំលើកថាសោះម៉ាត់ទៅធ្វើទៅហ៊ានអលណុលយាមកំណត់ផ្លូវលេខ5ពីឧដុង្គទៅលង្វែកអនុសេនាធំគាត់ឈ្មោះអនុសេនាធំស្រស់ស្រង់ខ្ញុំតែយេមិនចេះបាក់បែបមិនប្រមូលចាមតែដឹងបានជានៅក្នុងជួរដូចមិនឃើញមានចាំណាថ្មីថ្មីមកធ្វើបដិវត្តទៀតសោះហើយសោះម៉ាត់ទៅធ្វើទីហានដល់ក្រោយមកពេលដែលខ្ញុំធ្វើសោះ21ខ្ញុំសួរចម្លើយទៅប៉ះកូនចៅចាមដែលគេចាប់យកមកមេណែនាំខ្ញុំថាមិត្តមើលតែជាខ្សែសុខអតីតលេខាកងពល703នឹងឬក៏ជាខ្សែចាមដូច្នេះដំណើរបានប៉ុណ្្នឹងដូចខ្ញុំសង្កេតអំពីការអគោលនយោបាយរបស់បកចំពោះចាមចុះគោលនយោបាយរបស់បកតកតងនឹងមន្ត្រីឬទាហាននៃរបបមុនតើមានតកតងបញ្ហានឹងដែរទេខ្ញុំបានជម្រាបបន្តិចម្សិលមិញមេគីជាយុទ្ធវិធីប្រមូលកម្លាំងរណសិទ្ធិធំទូលាយឲ្យបែងចែកខ្មាំងជា3ប្រភេទល្អអូសទាញប្រភេទមធ្យមអភិក្រិតហើយនឹងប្រភេទខូខើរឹងរូសកំតិចនេះជាគោលនយោបាយដែលមានដូច្នេះខ្ញុំមិនប្រចាំងឆ្លោះទៅលើការអនុវត្តក្រោយ17មេសាទេបាទសូមអរគុណតើមនុស្សដែលបាក់ចាត់ទុកថាជាខ្មាំងនឹងគេបញ្ជូនទៅណាដែរខ្ញុំរស់នៅក្នុងសន្តិសុខ
13ហើយនឹង21រងចាំតែភារកិច្ចគឺត្រូវរងចាំមុនណាដែលបាក់សម្រាប់តែខ្មាំងបញ្ជូនមកឲ្យវាយសួរចម្លើយប៉ុណ្ណឹងតែបាក់សម្រាប់បញ្ជូនមកហើយគឺខាងសន្តិសុខគ្នាត្រូវតែធ្វើឲ្យរួចមិនបានទេតើលោកដឹងគោលនយោបាយនេះដំបូងគេនៅពេលណាដែរលោកអាចជាក់បានទេគោលនយោបាយអីគោលនយោបាយក្នុងការនគរបាលកំទេចខ្មាំងគោលនយោបាយរបស់បកក្នុងការកំណត់មុខសញ្ញាណាជាមុខសញ្ញាខ្មាំងរបស់បកគោលនយោបាយកំណត់ថាគិញនេះវាមានជាគោលនយោបាយចាស់តាំងពីសម័យអិសរៈមកម្ល៉េះដូចខ្ញុំបានឧទាហរណ៍ជូនម្សិលមិញហើយសម័យអិសរៈហ្នឹងខ្ញុំសូមលើកឧទាហរណ៍ផ្ោះតាំងមួយទៀតនៅខាងស្អាងកោះធំជាពិសេសនៅកោះធំមានមេនគរបាលម្នាក់ជើងចាស់ឈ្មោះលេងបាវខ្ញុំចូលទៅឆ្នាំ71លេងបាវនៅរស់ទេបាទសូមអរគុណសូមលោកបញ្ជាក់សង្កត់ធ្ងន់ទៅលើបន្ទាប់ពីឆ្នាំ1975បន្ទាប់ពីឆ្នាំ1975ខ្ញុំឃើញផ្ោះតាំងនៅនឹងបញ្ជីកំទេចបោះសំ21ដែលសម័យណាត់មកលៀសសុទ្ធតែខ្សែឡុងបងប្អូនឡុងបូរ៉េតហើយ4អ្នកម្នាក់ជាប្រពន្ធថាច់ជាហើយ3អ្នកទៀតជាកូនថាច់ជាហើយក្រៅពីនោះដូចខ្ញុំបានជម្រាបលោករាជអាជ្ញាអញ្ចឹងពួកដុកទ័រពួកអីសិតតែចូលមកអស់លីងមុនខ្ញុំមកកាន់ការជាប្រធានសម21មន្ទីរនគរបាលនឹងវាសម្រិតសម្រាំងសមាជិកសង្គមចាស់បោះលន់ណុលនិមឺនចាស់ទីហ៊ានចាស់ប៉ូលីសចាស់ហើយនឹងពួកមូស្លីមនៅភូមិអារ៉ាប់ហើយនឹងពួកថៃដែលមកនេសាទនេះវិភាគតាមបញ្ជីក្រោយមកសម21នៅក្នុងកណ្ដាប់ដៃខ្ញុំទៅផ្សេងគឺសម្ដៅផ្ទៃក្នុងដែលមានបាតុភិបដូចកុយធួនអញ្ចឹងឬក៏យឹមសម្បត្តិហើយនឹងមនុស្សដែលគេឆ្លៃដាក់ហើយបាក់សម្រាញ់ឲ្យទៅចាប់សួរថាតើលោកដឹងបញ្ហាទាំងអស់នេះដល់យ៉ាងណាដែរក្រោយ17មេសាខ្ញុំទៅធ្វើអនុប្រធានសម21បញ្ជីនឹងនងហើយការងារដែលខ្ញុំសួរចម្លើយក៏នឹងនងខ្ញុំធ្វើជាអ្នកសួរចម្លើយបង្រៀនគេសួរចម្លើយណានចាត់តាំងឲ្យខ្ញុំបង្រៀនសួរចម្លើយដូច្នេះឃើញចាក់ស្ដែងនឹងនឹងហើយក្រោយមកខ្ញុំកាន់កັບកិច្ចការនឹងខ្ញុំនឹងមេតាកតងគ្នាជាប់រាល់ថ្ងៃបើជាមួយសំសែនវិញរាល់ថ្ងៃតាមទូរស័ព្ទបើជាមួយពូនួនពី3ថ្ងៃក៏ហៅទៅម្ដងមុននេះបន្តិចខ្ញុំឮលោកនិយាយពីឈ្មោះឡុងបូរ៉េថាជាតាឡុងបូរ៉េថាជាជាអ្នកណាជាមន្ត្រីខាងណាដែរប្រវត្តិសាស្ត្រមានច្បាស់ហើយឡុងបូរ៉េគាត់នៅរដ្ឋមន្ត្រីរបស់លន់ណុលហើយដូចជាជាប់នៅក្នុង
ក្រុមមហាកបត7នាក់នឹងផងឯចំណាច់ថាជាគាត់ជាសាស្ត្រាចារ្យមជ្ឈមសិក្សាដល់ក្រោយមកគាត់ឡើងធ្វើជារដ្ឋលេខាធិការក្រសួងសិក្សាធិការត្រូវពួកណារេប៉ពួននឹងប៉ុណ្ណឹងជាពួកណាប៉ុណ្ណឹងឈ្មោះសាសុនដឹកនាំបាតកម្មសិស្សវាយគាត់សម្លាប់ថាជាក៏ស្លាប់កៅសង្គីមជារដ្ឋមន្ត្រីក្រសួងសិក្សាធិការនឹងក៏ស្លាប់ដូច្នេះថាជានឹងគាត់ជារដ្ឋលេខាធិការក្រសួងសិក្សាធិការរបស់លន់ណល់បាទអរគុណអឺតើលោកដឹងទេអំពីគោលនយោបាយនេះនៅក្នុងម13ហើយនិងស21តើវាមានលក្ខណៈដូចគ្នាឬខុសគ្នាយ៉ាងម៉េចដែរដែលដូចគ្នាគឺអ្វីដែលបកកំណត់ថាជាខ្មាំងត្រូវតែកំទេចត្រូវតែដាច់ខាតនេះដូចគ្នាមរប្រវត្តិបកកុំនេះកម្ពុជាគឺអញ្ចឹងអត់ប្រកែកទេហើយតើបកកំណត់ថាខ្មាំងហើយពិបាកណាស់ដោះស្រាយមិនបានទេត្រូវតែកំទេចខ្ញុំបានជួនឧទាហរណ៍ហោះហាយច្រើនដែរនៅក្នុងសំណុំរឿងលេខ001ដែលខ្ញុំទៀមទីយ៉ាងនេះទៀមទីយ៉ាងនោះខ្ញុំសូមមិនរំលឹកលឹកយកមកនិយាយវិញទេនេះដែលដូចគ្នាសុខសាន្តក៏ប៉ុន្តែដែលផ្លែកគ្នាពីមរយៈទៅមរយៈពឹងសមាសភាពដែលកំណត់ថាខ្មាំងក្រោយឆ្នាំ1970គិញកំណត់គិញជាធំក្រោយឆ្នាំ1975កំណត់យកអតីតមន្ត្រីរាជការនិងអតីតទាហានប៉ូលីសរបស់លន់ណុលជាធំហើយដល់ក្រោយឆ្នាំ1976ពីខែជាពិសេសនិយាយពីខែ1ឆ្នាំ1977ដែលបោះសម្អាតសម្បត្តិសម្រាំងកម្លាំងខាងឧត្តមបកុយធួនទីក្នុងសុបសារាយនោះដំបងកុយធួនបន្តមកខាងអចិមបន្តមកខាងបូពាខាងពីយប់ចង់បញ្ចប់អស់កងតាបលីងអរគុណសូមលោកជួយបញ្ជាក់ឲ្យបានច្បាស់បន្តិចទៀតអំពីការកំណត់តសញ្ញាខ្មាំងតើធ្វើឡើងដោយរបៀបណាហើយថាតើនរណាជាអ្នកសម្រេចធ្វើយ៉ាងនេះបើនិយាយជាចំពោះមុខគ្រប់ពេលវេលាខ្ញុំបានទទួលការណែនាំពីសុនសេននេះនិយាយពីសភាកម្មមុនថ្ងៃ15សីហា1977ហើយបន្ទាប់មកគឺបងទី2ងួនជាយ៉ាងមិនសម្រាប់ចាប់ណាមិនចាប់ណាគាត់ជាអ្នកសម្រាប់ពីខាងលើនឹងកំណត់អញ្ចឹងតែខាងលើកំណត់ហើយចប់សំភី1ត្រូវតែអនុវត្តរងចាំចាប់នៅនេះរងចាំចាប់នោះគឺខាងលើសម្រេចតាមអ្វីដែលលោកដឹងនៅពេលនោះតើលោកដឹងទេថាគោលនយោបាយនេះអនុវត្តទូទាំងប្រទេសឬក៏អនុវត្តនៅតំបន់ណាមួយជាក់លាក់តែមួយទេជំរាបប្រសាលោកសហប្រតិញ្ញាបងទី1ប៉ុលពតនិងបងទី2នួនជាគ្រប់ក្រងទូទាំងប្រទេស
បាទអរគុណតើលោកដឹងទេថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងថាតើមានមន្ត្រីសន្តិសុខណាដែលមានលក្ខណៈស្តៀងជាមួយនឹងមន្ត្រីសន្តិសុខស21ដែរទេខ្ញុំបានបញ្យល់នៅក្នុងសំណុំរឿងលេខ001រួចអស់ហើយថាមន្ទីរសន្តិសុខទាំង196នេះបាក់ឲ្យសារៈសំខាន់ទៅលើសេចក្តីសារភាពសេចក្តីសារភាពណាដែលសំខាន់ចាំបាច់មកដល់បាក់ឆាប់ណាស់គឺមកដល់បងប៉ុលបងទី1ឆាប់ណាស់ឧទាហរណ៍ខ្ញុំបានជូនមួយគឺសេចក្តីសារភាពចេញពីតំបន់32ភូមិភាគនិរតីដែលមានណោមចាប់ណោមជាលេខាតំបន់អើជាលេខាមន្ទីរផ្ញើមកសំសែងយកបញ្ហាហ្នឹងទៅណែនាំខ្ញុំភ្លាមផ្ោះតាំងមួយទៀតថ្ងៃ17មេសា1978កងចាប់តសេលិកអមមួយជូនមកមជ្ឈបកមានរឿងខ្មាំងវាឆ្លៃដាក់ខាំមីថ្ងៃ19មេសាបងទី2នេះបានអានឯកសារនឹងភ្លាមព្រះអញ្ញាគិតមើលពីចុងខ្សានមកដល់ភ្នំពេញ2ថ្ងៃហើយអានហើយក៏តសេថាតាមដានខាំមីឯកសារនៅសល់ខ្ញុំព្រិចដូចឯកសារប្រមាណនេះដូច32ស្លាប់សំទោសគឺមិននិយាយលេខឯកសារទេខ្ញុំវិញលេខដូច្នេះសារៈសំខាន់របស់មន្ទីរនគរបាលទាំង196គឺសេចក្តីសារភាពរបស់អ្នកទោសតើកាលបានណាអ្នកទោសឆ្លើយហើយវាជូននៅលេខាស្រុកឬក៏វាជូននៅលេខាតំបន់ឬក៏វាជូននៅលេខាភៀកខាងលើប្រកាសបញ្ញាប់បញ្ញាល់ញ៉ាំមកតាមនិរសាហើយនិរសាពីចំខ្សានរបស់កងចាប់មកក៏មកដល់ក7និរសាពីបះចំមកក៏មកដល់ក7ក7នេះជាមន្ទីរនិរសារបស់មជ្ឈិមបកនេះរបស់ដែលដេកដូចគ្នាខ្ញុំបានជំរាបហើយឯរបស់ដែលផ្លែកគ្នាក៏ខ្ញុំបានជំរាបដែរបាទអរគុណលោកបានជំរាបថាមានមន្ទីរសន្តិសុខទាំងអស់196តើលោកដឹងទេថាមន្ទីរសន្តិសុខទាំងនោះកើតឡើងមុនឬក៏ក្រោយថ្ងៃ17ខែមេសាឆ្នាំ1975នោះខ្ញុំពិបាកនីណាមន្ទីរសន្តិសុខខ្លះខ្ញុំឃើញតាំងពីថ្នាក់ខេត្ត12ឆ្នាំ1970ដូចមន្ទីរសន្តិសុខណែម៉ូ15បំមតេងនៅខាងតំបន់25មន្ទីរសន្តិសុខរបស់ភូមិភាគនិរតីតំបន់32របស់មិត្តតាំងខែកនៅភូមិត្បៀងជូកើតមុនខ្ញុំទៅទៀតអីមន្ទីរសន្តិសុខបងបែកក៏បែបជានៅរហូតដល់ឥឡូវដូច្នេះមន្ទីរសន្តិសុខទាំងអស់វាច្រើនបន្តមកអញ្ចឹងសូមជើញលោកមេធាវីអន្តរជាតិកាប្រដីនុនជាThank you very much, Mr. President. I believe that the witness on this particular point is quoting his own research on this particular topic. What source is this information based? Whether it is his own personal knowledge, experience at the time, or whether he has learned something later. I believe the latter. Thank you very much.បាទអរគុណសាប្រញ្ញត្តិ
អនុវត្តតាមសំណើសុំរបស់លោកមេធាវីសួរបញ្ជាក់អំពីការដឹងរបស់ជនជាប់ចោតដែលឆ្លើយអ្វីមិញនេះបាទសូមអរគុណលោកប្រធាននេះអាចជាចម្លើជាសំណួរដែលខ្ញុំនឹងសួរបន្តទៀតដែរបាទអញ្ចឹងសូមលោកជួយបញ្ជាក់មើលថាការដឹងរបស់លោកនឹងដឹងដោយរបៀបណាដែរអរគុណខ្ញុំបានជំរាបហើយថាប្រវត្តិខ្ញុំធ្លាប់ទៅនៅសាអង្គកោះធំគេហៅថាតំបន់25នៅពេលដែលរដ្ឋអំណាចនេះផ្ទេរពីតំបន់62មកតំបន់25សុកបុត្រចម្រើនហ៊ុតសេនេះចាត់តាំងមិត្តតេងឈ្មោះដើមមឹងសំណាងឲ្យធ្វើលេខាតំបន់ណែឲ្យធ្វើលេខាមន្ទីរនគរបាលហើយនេះច្បាស់គ្រាន់តែខ្ញុំមិនដឹងថាមន្ទីរនគរបាលឈ្មោះស្អីដល់ក្រោយមកណាត់យកឯកសារមួយចំនួនមកឲ្យខ្ញុំនេះនៅពេលដែលខ្ញុំធ្វើអនុលេខាហើយបានដឹងថាអូមន្ទីរបោះមន្ទីរឈ្មោះមន្ទីរ15ឯមន្ទីរបោះមិត្តតាំងខែកហើយខណ្ឌនៅទៅទាំងជោខ្ញុំទៅមិនទាន់បានទទួលការងាររបស់ណែជាប្រធានមន្ទីរ13ផងខ្ញុំជួបតាំងខែកនៅក្នុងពីមតាំងខែកហើយខ្ញុំធ្លាប់ស្គាល់គ្នាដល់ឥឡូវមិនតាំងខែកប្រាប់ថាខ្ញុំគេឲ្យធ្វើនៅកោបាលដូច្នេះរឿងនេះវាជាក់ស្ដែងខ្ញុំហើយតាំងខែកធ្លាប់ស្គាល់គ្នាហើយក៏បានជួបគ្នានិយាយគ្នាអញ្ចឹងធ្លាប់បញ្ជូនមនុស្សពីធ្លាប់គេបញ្ជូនមនុស្សពីក្នុងមកឯចំណែកមន្ទីរបោះមិត្តណោមចាប់ណោមនេះតំបន់32ជាមន្ទីរនគរបាលមួយដែរផ្លែកពីបោះមិត្តតាំងខែកខ្ញុំមិនស្គាល់ចាប់ណោមទេក៏ប៉ុន្តែមេខ្ញុំលោកគ្រូសំសេនយកសេចក្តីឆ្លើយបោះមនុស្សម្នាក់យកមកទីទានខ្ញុំថាស21មិនក៏រោមិនឃើញសេអាខាងតំបន់32គេរកឃើញនេះមេនគរបាលគេឈ្មោះចាំណោមនេះវាជារឿងដែលដំណើរការរួចមកហើយខ្ញុំក៏បាននិយាយបញ្ហានេះច្រើនដងដែរនៅក្នុងសំណុំរឿងលេខ001នេះសូមបញ្ជាក់បញ្ចប់ប៉ុណ្ណឹងតតងនឹងមន្ទីរសន្តិសុខដែលលោកបានជម្រាបជូនអង្គសំណាកាអំបញ្ញមិញថាមន្ទីរសន្តិសុខមាន196នោះតើលោកដឹងដោយយ៉ាងណាដែរខ្ញុំបានធ្វើសេចក្តីសរុបមួយមន្ទីរសន្តិសុខទូទាំងប្រទេសជូនសហជាក្រុងស៊ើបអង្កេតខ្ញុំគ្មានការចូលដឹងនេះដល់ប៉ុណ្ណឹងទេដល់ក្រោយមកពេលដែលខ្ញុំមកធ្វើពេលដែលខ្ញុំកំពុងឆ្លងកាត់សវនាការអង្គជំនុំជម្រះទៅបានខ្ញុំឃើញឯកសារពិតប្រាកដរបស់ការិយាល័យសហជាតិព្រះរាជអាជ្ញានឹងមន្ទីរសន្តិសុខទាំងអស់196តើលោកដឹងទេថាអ្នកទោសដែលចាប់បញ្ជូនមកមន្ទីរសន្តិសុខនោះគេចាប់ពីណាមកដែរលោកមន្ទីរសន្តិសុខផ្សេងផ្សេងខ្ញុំសុំនិយាយពីមន្ទីរ13មន្ទីរ13នេះខាងភូមិភាគនិរដីមើលទៅអ្នកណាសំខាន់ក៏គេបញ្ជូនមកម13ឲ្យសួរដែរខាងភូមិភាគពិសេសក៏មកដែរដល់ឡែកពេលដែលខ្ញុំចូលមកធ្វើជាអនុប្រធានសំ21នោះខ្ញុំឃើញណាតគាត់ដើរតាកតងសុំគេផ្សំឯងដំបងដល់ក្រោយមកគេបញ្ជូនពីខាងស្អាងកោះធំពីខាងណាណាមកឲ្យណាតដល់ក្រោយមកទៀតពេលលើខ្ញុំនៅក្រោមការគ្រប់គ្រងរបស់សុនសេនឯនឹងចុងក្រោយបំផុតជាមួយបងទី2នេះបញ្ជូនមកផ្លូវការគាត់ណែនាំចាំទទួលបាត់ចាំទទួលពីគ្រប់ទិសជាអ្នកទោសដែលនៅស21ដែលលោកបញ្ជាក់ថាជាង12,000អ្នកហ្នឹងតើពួកគេទាំងអស់ហ្នឹងមកពីខាងណាដែរលោក
ច្រើនណាស់កម្មករពួកកម្មកររោងចក្រណែអគិណែរោងចក្រធ្វើកដាស់ចាក់ងរេរោងចក្រអគិសនីផ្សារតូចចូលមកមុនគេពេលខ្ញុំទៅចូលរត់ខ្ញុំឃើញពួកនងពួកទាហានពួកអីអីហ្នឹងអស់មិនសារទៅហើយដល់ក្រោយមកនៅពេលខ្ញុំចូលទៅហ្នឹងឃើញចាំពួក25ពួកខ្សែសក់ពួកខ្សែហ៊ុតសេពួកខ្សែសក់ពុតចម្រើនហ្នឹងមកហើយដល់ខ្ញុំចូលទៅខ្ញុំកាន់កាប់កិច្ចការជាប្រធានស21អាហ្នឹងវាមកពីខាងកងពល310 405កងពល502កងពលគ្រប់ក្រងកងពលមកហើយក្រោយមកមកពីភូមិភាគផ្សេងផ្សេងទៀតខាងលើបញ្ជូនមកបាទសូមអរគុណនៅពេលដែលលោកនៅបាទឥឡូវនេះដល់ពេលសំលមមនឹងសម្រាប់ហើយខ្ញុំជម្រាបប្រកាសសម្រាប់20នាទីយ៉ាងពេលនេះទៅទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសូមអញ្ជើញលោកមេធាវីសូមគោរពលោកប្រធានហើយសូមអរគុណលោកលោកស្រីចៅក្រមហើយដោយសារបញ្ហាសុខភាពជាពិសេសបញ្ហាឈឺចង្កេះឆ្អឹងខ្នងនិងជើងដែលធ្វើឲ្យលោកអៀងសេរីពិបាកក្នុងការអង្គុយនៅទីនេះពេលនេះលោកអៀងសេរីស្នើសុំលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់ក្នុងសវនាការនេះសម្រាប់ថ្ងៃនេះពេញតែម្ដងប៉ុន្តែសូមចូលរួមសវនាការដោយបិចោលពីបន្ទប់រងចាំខាងក្រោមអាស្រ័យនេះសូមលោកប្រធានមេត្តាអនុញ្ញាតសូមអរគុណសូមអញ្ជើញលោកនួនជាប្រធានថ្ងៃនេះខ្ញុំមិនស្រួលខ្លួនទេអាស្រ័យហេតុនេះខ្ញុំសូមអនុញ្ញាតពីលោកប្រធានសូមទៅសម្រាកនៅបន្ទប់ខាងក្រោមហើយខ្ញុំនឹងព្យាយាមតាមដានដំណើរការនេះប្រសិនបើសុខភាពហើយអោយតាមដានបានសូមអរគុណលោកប្រធានThank you, Mr. President. ថាក្នុងករណីដែលមានបញ្ហាបានន័យថាក្នុងករណីដែលគាត់មិនអាចចាំបានហើយយើងនឹងជម្រាបទៅខាងសាលាដំបូងដូច្នេះយើងនឹងដាក់លិខិតដើម្បីលើកលែងសិទ្ធិរបស់គាត់ចូលរួមនៅក្នុងទីសវនកម្មនេះប៉ុន្តែគាត់ទៅចូលរួមនៅខាងក្រោមដូច្នេះ bring this matter up you can assume that my client is participating ប៉ះសិនបើយើងមិនលើកបញ្ហាអ្វីមកពិភាក្សាទេបានន័យថាកូនក្តីរបស់ខ្ញុំគាត់កំពុងតែតាមដានកិច្ចដំណើរការនីតិវិធីហើយខ្ញុំចង់លើកការជំទាស់មួយចំនួនតាក់ទងទៅនឹងការចោទសំណួរប៉ុន្តែខ្ញុំនឹងលើកបញ្ហាទាំងអស់នេះនៅពេលដែលយើងចាប់ផ្ដើមកិច្ចដំណើរការនីតិវិធីបន្ទាប់ពីការជប់សម្រាប់របស់យើងសូមអរគុណលោកប្រធានតើលោកសូមទៅនឹងក្នុងអំឡុងពេលណាទៅជាក់ច្បាស់សូមសម្រាប់ពេលណាគោរពលោកប្រធានពីឥឡូវណាទៅសូមជួយលោកមេធាវីបញ្ជាក់ឲ្យបានច្បាស់លាស់លោកមេធាវីI think the answer was yes but ខ្ញុំគិតថាចម្លើយគឺថាបាទប្រហែលជាបានឆ្លើយរួចទៅហើយលោកប្រធានយើងសួរថាការស្នើសុំនឹងសម្រាប់ធិរៈវេលាពេលណាសម្រាប់តែព្រឹកនេះពីម៉ោងនេះទៅរហូតដល់ថ្ងៃត្រង់ដល់ពេលរសៀលចូលវិញឬក៏ពីនេះទៅរហូតដល់ពេញមួយថ្ងៃ
នេះវាពាក់ព័ន្ធទៅនឹងក្តីត្មាច់របស់អង្គជំរះបើលោកសុំមួយពេលឲ្យអង្គជំរះសម្រេចមួយថ្ងៃនោះវាជាការខុសឆ្គងរបស់អង្គជំរះតែបើសុំដល់ពេលរយៈពេលមួយថ្ងៃអង្គជំរះសម្រេចត្រឹមតែពេលនេះទៅតាមរុស្ស៊ីលម៉ោង1កន្លះឲ្យចូលវិញនោះវាជារឿងមួយដែលសម្រេចមិនត្រូវតាមសំណើទេពីព្រោះសំណើមិនបានបញ្ជាក់ច្បាស់លាស់ថាពេលណាទេដែលសុំដកខ្លួនចាក់ចេញពីបន្ទប់សកម្មភាពនេះលះបង់សិទ្ធិមិនចូលរួមនេះហើយទៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយនោះពីព្រោះទម្លាប់នៃការបង្ហាញគឺមិនបានបង្ហាញពីពេលវេលាជាក់ច្បាស់នៅក្នុងសំណើរបស់ខ្លួនI can only repeat what I have just said. I don't know whether my client will be able to attend. Away the ខ្ញុំបាននិយាយហើយខ្ញុំមិនដឹងថាតើកូនក្តីរបស់ខ្ញុំអាចបន្តដំណើរការបន្តការចូលរួមរហូតដល់ពេលរសៀលឬក៏អត់នោះទេ And maybe I will ask a doctor. ខ្ញុំនឹងស្នើសុំវេជ្ជបណ្ឌិតឲ្យពិនិត្យមើលប្រសិនបើមានបញ្ហាបានស្ដាប់ដំណើរសុំរបស់ជនជាប់ចោតអៀងសេរីនួនជាដែលបានធ្វើឡើងតាមរយៈខ្លួនគាត់ផ្ទាល់និងតាមរយៈមេធាវីការពារក្តីរបស់គាត់ស្នើសុំលះបង់សិទ្ធិមិនចូលរួមក្នុងកិច្ចដំណើរការសកម្មភាពដោយផ្ទាល់នៅក្នុងបន្ទប់សកម្មភាពនេះដោយសុំទៅបន្តតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយតាមប្រព័ន្ធសោទស្សន៍ពីបន្ទប់ឃុំខ្លួននៅខាងក្រៅបន្ទប់សកម្មភាពនេះពេញមួយថ្ងៃនេះដោយមូលហេតុបញ្ហាសុខភាពមិនអាចអង្គុយតាមដានស្ដាប់នៅក្នុងកិច្ចដំណើរការសម្ដែងការដែលផ្ទាល់បានដោយក្រុមវិទ្យាការពីក្តីសន្យាថានឹងប្រគល់មកឲ្យអង្គជំរះនៅលិខិតលះបង់សិទ្ធិមិនចូលរួមសម្ដែងការដែលផ្ទាល់ដោយមានហត្ថលេខាយ៉ាងជាក់ច្បាស់ពីជនជាប់ចោតទាំងពីររូបអង្គជំរះសម្រេចយល់ព្រមតាមដំណើរសុំរបស់ជនជាប់ចោតទាំងពីររូបដែលបានស្នើសុំដោយផ្ទាល់និងតាមរយៈមេធាវីរបស់គាត់ដោយសុំលះបង់សិទ្ធិមិនចូលរួមក្នុងកិច្ចដំណើរការសម្ដែងការដែលផ្ទាល់នៅក្នុងបន្ទប់សម្ដែងការនេះទៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីបន្ទប់ឃុំខ្លួននៅខាងក្រៅបន្ទប់សកម្មភាពនេះតាមរយៈប្រព័ន្ធសោទស្សន៍ក្រមវិទ្យាការពីក្តីអៀងសេរីនិងនួនជាត្រូវបកគលមកឲ្យអង្គរះភ្លាមៗនៅលិខិតលះបង់សិទ្ធិក្នុងការចូលរួមដោយផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះដោយចុះហត្ថលេខាឬផ្តិតស្នាមរៀបដៃយ៉ាងជាក់ច្បាស់ពីជនជាប់ចោតអៀងសេរីនិងនួនជាប្រកបឲ្យផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតទាំងពីររូបអាចតាមដានកិច្ចដំណើរការពីចម្ងាយនៅក្នុងបន្ទប់ដែលបានរៀបចំរួចហើយសម្រាប់គាត់ម្នាក់ម្នាក់ហើយនៅប្រកបឲ្យអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនជនជាប់ចោតទាំងពីរនាក់ទៅកាន់បន្ទប់ខាងក្រោមដែលរៀបចំទុកជាស្រេចនៅឧបករណ៍សោទស្សន៍សម្រាប់ជនជាប់ចោតអាចតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយទន្ទឹមនឹងនេះអង្គជំរះសូមជម្រាបផងដែរថាមេធាវីមិនមានសិទ្ធិនៅក្នុងការបង្គាប់បញ្ជាទៅគ្រូពេទ្យប្រចាំការនៅក្នុងបន្ទប់សកម្មភាពនេះទៅពិនិត្យកូនក្តីរបស់ខ្លួនទីប្រសិនបើមានព័ត៌មានណាមួយគឺមេធាវីត្រូវស្នើសុំមកអង្គជំរះតាមរយៈកលាមជីនៃសកម្មភាពរបស់អង្គជំរះឡាតំបូងដើម្បីអង្គជំរះចាត់វិធានការសមត្របតាមផ្លូវច្បាប់ដូចគ្នានេះដែរគឺលោកគ្រូពេទ្យមិនគប្បីទទួលការអនុវត្តនៅប័ណ្ណបញ្ជាឯណាដែលមិនមែនជាប័ណ្ណបញ្ជារបស់អង្គជំនុំជំរះទេនៅក្នុងការពិនិត្យសុខភាពរបស់ជនជាប់ចោតនៅក្នុងឡុងពេលដំណើរការសកម្មភាពអនុរិយមន្ត្រីឃុំឃាំងឲ្យនាំខ្លួនលោកកង្កៀវទៅកាន់បន្ទប់សម្រាករបស់
សម្រាប់សាក់សីហើយនឹងឲ្យនាំអញ្ជើញគាត់ចូលមកកាន់សមនាការវិញបានមុនពេលអង្គជំរះចូលកាន់អាសនៈហើយតាមការពលានេះគឺអង្គជំរះពញ្ញានៃការសមនាសម្រាប់នឹងរហូតដល់ម៉ោង11សូមអញ្ជើញមានបញ្ហាទៀតលោកមេធាវីលោកមានបញ្ហាអីទៀតទេWell, I understand I can make a request to attend to the medical examination. I would like to do so now. I would like, first of all, to have my client examined during the afternoon break for lunch, and I would like to be present when he is being examined. Well, I understand I គ្រូពេទ្យកំអល់អនុវត្តបញ្ហានេះអីពីព្រោះមិនទាន់មានអេរិយាប័តណាមួយផ្លែកនៅឡើយទេចាំមានពេលអេរិយាប័តនៃបញ្ហាបាតុភិបដែលកើតឡើងជាសញ្ញានៃការបញ្ហាសុខភាពរបស់គាត់មានបញ្ហាឬក៏មានព័ត៌មានណាមួយដែលបញ្ជាក់អំពីថាគាត់កំពុងតែមានបញ្ហាសុខភាពសូមស្នើសុំមកអង្គជំនះដើម្បីពិនិត្យឬក៏លោកគ្រូពេទ្យអាចពិនិត្យភ្លាមៗដោយឯងខ្លួនឯងបានហើយរាយការណ៍មកអង្គជំនះក្នុងករណីបន្ទាន់លើកលែងតែករណីផ្សេងដែលមានសំណើពីភាគីគឺត្រូវធ្វើសំណើតាមរយៈប្រធានអង្គជំនះតាមរយៈកលាមជីសម្ណការសម្រាប់ចុះសូមជើញក្រោយឈរ